សួស្តីលោកលោកស្រីអ្នកកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយស្រីសុភ័ក្រ គណៈបកធំពីប្រកាសជ័យជំនះរៀងធ្នូខណៈដែលកោចបោនៅមិនទាន់ប្រកាសលទ្ធផលផ្លូវការកោចបោថាមានពលរដ្ឋជាង7លាននាក់បានទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់កាលពីថ្ងៃម្សិលមិញព្រឹត្តិការណ៍វិជ្ជមានពីអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិជុំវិញដំណើរការបោះឆ្នោតគណៈបកសង្គ្រោះជាតិនិងដាក់ពាក្យបណ្ដឹងទៅកោចបោជុំវិញភាពមិនប្រក្រតីនៃដំណើរការបោះឆ្នោតកោចបោថាការប្រកាសលទ្ធផលបោះឆ្នោតគុំសង្
ដែលបានបើកកិច្ចប្រជុំប្រចាំឆ្នាំថ្នាក់រដ្ឋមន្ត្រីការបរទេសនិងការពិជាតិមួយថ្ងៃក្រោយជារកម្មក្នុងទីក្រុងឡុងប៉ូលីសកំពុងបន្តប្រតិបត្តិការឆែកឆេរនិងចាប់ខ្លួនជនសង្ស័យ លទ្ធផលក្រៅផ្លូវការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4បានបង្ហាញថាគណៈបកប្រជាជនកម្ពុជាអាចនឹងគ្រប់គ្រងលើឃុំសង្កាត់ចំនួន1482ខណៈដែលគណៈបកសង្គ្រោះជាតិអាចនឹងគ្រប់គ្រងលើឃុំសង្កាត់ចំនួន423ទៅទូទាំងប្រទេសបើទោះបីជាលទ្ធផលនេះមិនមែនជាលទ្ធផលផ្លូវការក្តីក៏ប៉ុន្តែលទ្ធផលយ៉ាងណាគេជឿជាក់ថានឹងមិនខុសគ្នាច្រើននោះទេពីលទ្ធផលផ្លូវការវ៉ាសំណប់លោកអាត់ជូនព័ត
ដែលបានបញ្ចប់ការសិក្សាក្នុងមន្ទីរពេទ្យសាលាជំនាញនិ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 ងមន
ក្នុងចំណោមអ្នកចេញទៅបោះឆ្នោតប្រមាណលាន7សែនអ្នកមានអ្នកបោះឆ្នោតឲ្យគណៈបកប្រជាកម្ពុជាជាង3លាន5សែនអ្នកដែលស្មើនឹង 51.3% ដែលធ្វើឲ្យគណៈបកនេះបានឈ្នះនិងដឹកនាំមេឃុំចៅសង្កាត់ចំនួនជាង70%នៅទូទាំងប្រទេសពលគឺក្នុងចំណោមអ្នកចេញទៅបោះឆ្នោតប្រាំ 1,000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 ,
ប្រធានគណៈបសុគ្រូជាតិដែលបានចេញសារលិខិតអគុណដល់ម្ចាស់ឆ្នោតនៅថ្ងៃនេះបានចាត់ទុកថាចំនួនមេឃុំចៅសង្កាត់អាណត្តិ4ឆ្នាំ2017គណៈបសុគ្រូជាតិបានកើនឡើងដល់12ដងច្រើនជាងអាណត្តិ3ឆ្នាំ2017ដែលមានតែ 46%ហើយចំនួនសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក៏បានកើនឡើងស្ទើរជិត100%ដែរ សម្រាប់លោកកឹមសុខាលទ្ធផលនេះគឺជាមូលដ្ឋាននៃការឈានទៅរកជ័យជំនះរបស់គណៈបក្សសង្គ្រោះជាតិនៅឆ្នាំ2018ត្បិតតាមទម្លាប់ចំនួនអ្នកបោះឆ្នោតគ្រប់គ្រងគណៈបក្សប្រឆាំងនិងការឡើងដល់5%នៅពេលការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រសូមបញ្ជាក់ថាចំនួនអ្នកចេញទៅបោះឆ្នោតកាលពីថ្ងៃអាទិត្យមានចំនួនជាង7លានអ្នកដែលស្មើនឹង 90%ក្រៅផ្លូវការនេះមហាជនមួយចំនួនបានរិះគន់ទៅលើការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាស្ដីពីលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នដែលមហាជនមួយចំនួនបានអះអាងថាបានធ្វើឲ្យពួកគេច្រឡំបាល់ទៅវិញ គូជំរាបថាលោកហ៊ុនសែនប្រធានគណៈបកកណ្ដាលនៅព្រឹកថ្ងៃច័ន្ទនេះបានចេញមុខច្រានចោលការផ្សព្វផ្សាយទាំងឡាយណាដែលថាគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតដោយលោកចាត់ទុកថាអ្នកឃោសនាទាំងនោះគឺជាមនុស្សស្គាល់ត្រឹមតែដើមឈើនិងមិនស្គាល់ព្រៃទាំងមូលចំពោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគណៈបកប្រជាជនកម្ពុជាទទួលបានជោគជ័យនៅក្នុងការបោះឆ្នោតទៅវិញទេដោយផ្អែកទៅលើហេតុផលសំខាន់ពីរគឺគណៈបកប្រជាជ
ចំណែកលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនៅរុស្ស៊ីថ្ងៃច័ន្ទនេះក៏បានចេញលិខិតចំហមួយអបអសាទរចំពោះលទ្ធផលបណ្ដោះអាសន្នក្នុងការបោះឆ្នោតដោយលោកបានចាត់ទុកថាការទទួលបានតំណែងមេឃុំចៅសង្កាត់ជិត 500 និងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទូទាំងប្រទេសជាតិកណ្ដាលនេះគឺជាជោគជ័យមួយជំហានធំក្នុងការគ្រប់គ្រងដឹកនាំឃុំសង្កាត់ចំពោះលោកកឹមសុខាចំនួនមេឃុំចៅសង្កាត់អាណត្តិ4ឆ្នាំ2017ដែលកាលនោះប
ដឹងទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់កោជបោះជុំវិញភាពមិនប្រក្រតីមួយចំនួននៅតាមការយ៉ាឡៃបោះឆ្នោតភាពមិនប្រក្រតីនៅតាមការយ៉ាឡៃទាំងនោះរួមមានការរាប់សន្លឹកឆ្នោតដោយមិនបើកទ្វារបង្អួចឬក៏ការប្រកាសលទ្ធផលបោះឆ្នោតនៅតាមការយ៉ាឡៃមិនសូវលឺការមិនបិទទម្រង់ 1ថ្ងៃក្រោយការបោះឆ្នោតមេធាវីគណៈបក្សសង្គ្រោះជាតិលោកស្រីមេងសុភារីបានបញ្ជាក់ប្រវិសុបារាំងថាគណៈបក្សសង្គ្រោះជាតិមិនទាន់អាចបកសរុបបានទេថាតើនឹងដាក់ពាក្យប្តឹងជុំវិញភាពមិនប្រក្រតីនៃការបោះឆ្នោតទៅកាន់គយជួបបណ្ដាលនោះទេដោយរងចាំប្រមូលព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយពីតាមបណ្ដារាជធានីខេត្តជាមុនសិនយ៉ាងណាក៏ដោយលោកស្រីមេងសុភារីអះអាងថានឹងដាក់ពាក្យប្តឹងទៅគយជួបក្រោយពេលស្ថាប័នជំន
ព័ត៌មានរបស់អាជ្ញាធរគ្មានភារកិច្ចនៅក្នុងបរិវេណការិយាល័យបោះឆ្នោតការហាមឃាត់អ្នកសង្កេតការណ៍ឬភ្នាក់ងារនយោបាយចូលទៅក្នុងការិយាល័យបោះឆ្នោតព្រមទាំងអាជ្ញាធរហាមឃាត់ប្រជាពលរដ្ឋមិនឲ្យចូលរួមសង្កេតការណ៍របស់ខ្លួនបានត្រួតពិនិត្យគឺមានសណ្ដាប់ធ្នាប់របៀបរៀបរយល្អនិងមានសន្តិភាពបើតាមសេចក្តីថ្លែងការណ៍របស់ខ្លួនស្ថានទូតអាមេរិកហាក់ការជាមួយនឹងគ.ជ.ប.បានដាក់ពង្រាយក្រុមអ្នកសង្កេ
ជាងផ្ដើមព័ត៌មានអន្តរជាតិចេញពីប្រទេសអង់គ្លេសមួយថ្ងៃបន្ទាប់ពីភារកម្មនៅទីក្រុងឡុងប៉ូលីសកំពុងតែបន្តប្រតិបត្តិការឆែកឆេរថ្មីៗទៀតនៅព្រលឹមថ្ងៃច័ន្ទនេះដោយចាប់ខ្លួនជនសង្ស័យជាច្រើននាក់ការវិប្រហារនៅទីក្រុងឡុងត្រូវបានក្រុមអង្គការរដ្ឋអ៊ីស្លាមចេញមុខមកទទួលស្គាល់ថាជាស្នាដៃរបស់ខ្លួនរីឯលោកនាយករដ្ឋមន្ត្រីអង់គ្លេសក៏បានបរិហារពីមនោគមវិជ្ជាដ៏អាក្រក់ជួជាតិរបស់
ទីក្រុងឡុងហើយបានសម្លាប់មនុស្សយ៉ាងតិច7នាក់នៅក្នុងនោះមានមួយនាក់ជាជនជាតិបារាំងផងដែរដោយបេណាដេតជូនព័ត៌មាននេះ នៅថ្ងៃច័ន្ទនេះវិលៀមម៉ងបួនដល់ប្រាំនាទីក្រុមមន្ត្រីប៉ូលីអង់គ្លេសនៃទីបញ្ជាការប្រយុទ្ធប្រឆាំងទល់នឹងអំពើភេរានិយមដែលបន្តការស៊ើបអង្កេតនៅលើការវាយប្រហារនៅទីក្រុងឡុងដែលបានធ្វើការឆែកឆេរនៅអាសយដ្ឋានពីរកន្លែងថ្មីទៀតមួយនៅញូហាំនិងមួយទៀតនៅបាគីងដែលជាសង្កាត់ចម្រុះពូសាក្នុងភូមិកាន់កាត់នៃទីក្រុងឡុង នៅបាគីងកាលពីថ្ងៃអាទិត្យម្សិលមិញប៉ូលីអង់គ្លេសបានចាប់ខ្លួនជនសង្ស័យចំនួន12នាក់ក្នុងនោះមានស្ត្រី7នាក់និងបុរស5នាក់ដែលមានអាយុពី15ឆ្នាំទៅ60ឆ្នាំចំណែកបុរសម្នាក់អាយុ53ឆ្នាំត្រូវបានប៉ូលីសដោះលែងវិញដោយគ្មានភស្តុតាងគួររំលឹកថាអង្គភាពកម្មនៅទីក្រុងឡុងកាលពីថ្ងៃសៅរ៍មុនដែលបង្កឡើងដោយជនខ្មែរកម្បិតបីនាក់បានសម្លាប់មនុស្សយ៉ាងតិច7នាក់ក្នុងនោះក៏មានជនជាតិបារាំងម្នាក់ នឹងបដាលឲ្យរងរបួសដល់ជនឆៃ8នាក់ផ្សេងទៀតចំណែកជនជាតិបារាំងម្នាក់ទៀតបានបាត់ខ្លួនរកពុំទាន់ឃើញរីឯខមានកំភ្លើងទឹកបីនាក់ត្រូវបានកងប៉ូលីសអង់គ្លេសបានបាញ់សម្លាប់ភ្លាមៗក្នុងពេលចុះធ្វើអន្តរាគមន៍គឺជាភារកម្មលើកទី3ហើយនៅក្នុងប្រទេសអង់គ្លេសក្នុងអំឡុងមិនដល់ទាំង3ខែផងនិងដែលត្រូវបានអង្គការរដ្ឋអ៊ីស្លាមជីហាតចេញមុខទទួលស្គាល់ថាជាស្នាដៃរបស់ពួកខ្លួន ក្រោយពីអង្គភាពកម្មនៅទីក្រុងឡុងនាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រីទេរេសាមេបានបុយហាពីមនុស្សគុំវិជាដ៏ជួចជាត់របស់ពួកអ៊ីស្លាមចូលនិយមទន្ទឹមនេះក្រុមប៉ូលីសអង់គ្លេសកំពុងតែបន្តការស៊ើបអង្កេតយ៉ាងសកម្មបំផុតដើម្បីចង់ដឹងថាតើភារកិច្ចទាំង3នាក់នោះបានរៀបចំធ្វើដោយខ្លួនឯងឬមួយក៏មានការខុបខិតនឹងការជួយគ្រប់គ្រងពីសំណាក់ជនផ្សេងៗទៀតដែរឬទេសង្គ្រាមការទូតកំពុងតែចាប់ផ្ដើមឆាបឆេះរ
ប្រទេសអេមីរ៉ាត់អារ៉ាប់រួមនឹងអេស៊ីព្រមទាំងប្រទេសបារ៉ែនបានប្រកាសជាបន្តបន្ទាប់ថាពួកគេផ្ដាច់ទូតនិងបិទព្រំដែនជាមួយប្រទេសកាតាយោងតាមលិខិតជូនដំណឹងផ្លូវការរបស់ប្រទេសកាតាត្រូវបានក្រុមប្រទេសអារ៉ាប់ទាំងនោះចោទប្រកាន់ថាជាប្រទេសក្បត់ដោយបានគ្រប់គ្រងទំនុកបម្រុងចលនាភិរកម្មកាតាឆ្លើយតបទៅវិញថាទាំងអស់នេះគឺជាការរៀបចំបំផោងដោយសារតែគេចង់ឲ្យត្រួតត្រាលើអធិបតេយ្យភាពរបស់កាតាតែមិន
ដោយសារតែមានការប្រឆាំងនឹងរដ្ឋមន្ត្រីការបរទេសនិងរដ្ឋមន្ត្រីការពិជាតិនៃប្រទេសអូស្ត្រាលីនិងសហរដ្ឋអាមេរិកបានបើកកិច្ចប្រជុំប្រចាំឆ្នាំនៅទីក្រុងស៊ីដនីមានសំណើរឿងជាច្រើនដែលភាគីទាំងពីរបានលើកយកទៅជជែកនៅក្នុងនោះមានការទទួលខុសត្រូវរបស់ចិនលើឆាកអន្តរជាតិបញ្ហានុយក្លេអ៊ែរកូរ៉េខាងជើងនិងភាវៈនិយមបានក្លាយជាប្រធានបទអន្តរជាតិ លោកនាយករដ្ឋមន្ត្រីការបរទេសអាមេរិកថេលសុនបានថ្លែងដល់មន្ត្រីអាមេរិកថាចិនមិនអាចគិតផុតពីការទទួលខុសត្រូវអន្តរជាតិរបស់ខ្លួននៅក្នុងបញ្ហាសម្បត្តិចិនឬក៏បញ្ហានុយក្លេអ៊ែរកូរ៉េខាងជើងបានទេគុណគុណធីរ៉ាជូនព័ត៌មាននេះជាថ្មីម្ដងទៀតអាមេរិកបានបន្តប្រើធរក្តៅផងនិងធរត្រជាក់ផងដាក់ចិនទន្ទឹមនឹងការចង់បានទំនាក់ទំនងពោពេញនៅក្តីស្ថានភាពជាមួយចិនលោករដ្ឋមន្ត្រីការបរទេសអាមេរិករ៉េកថេលសុនបាន
ហើយកិច្ចយករួចខ្លួនពីបញ្ហាប្រឈមផ្សេងទៀតទេនៅក្នុងន័យនេះលោកធីឡាសិនបាននិយាយត្រង់ៗលើមហិច្ឆតាយោធារបស់ចិននៅក្នុងសមុទ្រចិននិងការដែលចិនមិនបានដាក់គំនាបគ្រប់គ្រាន់លើកុរេខាងជើងក្នុងបញ្ហាដូចគ្នាតាមលោកធីឡាសិន អាមេរិកនិងអូស្ត្រាលីបានបញ្ជាក់ជាថ្មីម្ដងទៀតពីការសន្យារបស់ខ្លួនស្ដីពីសេរីភាពធ្វើចរាចរណ៍ផ្លូវសមុទ្រនិងផ្លូវអាកាសតាមក្រមបទយោបាយដោយស្របច្បាប់នៅសមុទ្រចិនខាងត្បូងឬមួយនៅកន្លែងផ្សេងដែលជាដែនទឹកអន្តរជាតិ
ទន្ទឹមគ្នានេះលោកប្រមុខការទូតអាមេរិកដដែលក៏បានព្រមមានប្រឆាំងជាថ្មីលើកោះសឹកប៉ានិមិត្តនិងមូលដ្ឋានយោធាដែលចិនបានសាងសង់នៅក្នុងសមុទ្រចិនខាងត្បូង តាក់ទងនឹងបញ្ហានៅក្រៅអង្គជើងអាមេរិកនិងអូស្ត្រាលីបាននិយាយសម្លេងតែមួយដូចគ្នាដោយអំពាវនាវឲ្យក្រុមជួងយ៉ាងបោះបង់ចោលកម្មវិធីនៅក្រៅនិងក្របមីស៊ីលខុសច្បាប់របស់ខ្លួនដោយឡែកលោករដ្ឋមន្ត្រីការពារជាតិអាមេរិកយ៉ែនស្មាតទីសនិងសមាភិកអូស្ត្រាលីលោកស្រីមេរៃស្ផែនបានផ្តោតលើយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងអង្គការរដ្ឋអ៊ីស្លាមក្តីបារម្ភជាងគេក្នុងបញ្ហានេះគឺការវិលត្រឡប់ចូលស្រុកវិញពីបរ
ដែលជាតិអង្គើចេញពីសាច់ឯងដើរបង្កភេរវកម្មក្នុងស្រុកបើតាមរដ្ឋាភិបាលអូស្ត្រាលីគិតតាំងពីឆ្នាំ2014មកប៉ូលីសបានបង្ក្រាបទាន់ពេលលើគម្រោងធ្វើភេរវកម្មចំនួន12លើកនិងបានចាប់ជនសង្ស័យឃុំជាង 60 នាក់ Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Nam Bong, Krong Prasianu nang Kampong Cham 94.5 MHz. លោកនៅនេះកំពុងស្ដាប់វិទ្យុបារាំង RFI ជាបន្តលោកអ្នកនឹងបានស្ដាប់ដំបូងគឺជានេតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំជូនដោយបានសំណប់ថ្ងៃនេះសំណប់បានជួបសម្ភារលោកយ៉ងកំអេងដែលលោកបានថ្លែងថាបដិឆ្នាំមេឃុំចៅសង្កាត់ដូចឆ្នាំបានមេដៃមាសនៅអូឡាំពិកក្រោយមកគឺជានេតិព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃរបស់មុំពិសីក្រោយមកទៀតលោកអ្នកនឹងបានស្ដាប់នេតិបទយោការដែលរៀបចំជូនដោយបានសុគន្ធារីកាអំពីការបោះឆ្នោត
ញាវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ លោកចងកំអេងខ្ញុំសូមជម្រាបសួរបាទបាទជម្រាបសួរបាទបាទខ្ញុំសូមអរគុណលោកដែលបានយល់ព្រមប្រាប់បទសម្ភាសរបស់វិទ្យុបារាំងអន្តរជាតិ AFE និងបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់យើងនៅរាត្រីនេះលោកចងកំអេងបន្តពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4កាលពីថ្ងៃអាទិត្យម្សិលមិញនេះទៅអង្គការអន្តរជាតិចំនួន3បានចេញសេចក្តីថ្លែងការណ៍ដោយបានវាយតម្លៃស្ថានភាពជាទូទៅនៃការបោះឆ្នោតឃុំសង្កាត់ន
ពីអ្នកសង្កេតការណ៍របស់ខ្លួនដែរនោះក៏បានវាយតម្លាយខ្ពស់ចំពោះដំណើរការបោះឆ្នោតលើកនេះដែរក្រុមគ្នាបានបង្ហាញពីសុទ្ធិនិយមចំពោះការបោះឆ្នោតលើកនេះដែលឡែកក្នុងនាមលោកជាអ្នកនាំពាក្យបន្ទុកស្ថានភាពសម្រាប់ការបោះឆ្នោតដែលជាបណ្ដុំអង្គការសង្គមស៊ីវិលជាតិជាង 40%ក្រសែតនៃព្រឹកមិញហើយថាស្ថានភាពដែលយើងបានពិនិត្យជាទូទៅគឺមានដំណើរការទៅជាប្រក្តីហើយក្នុងនោះដែរយើងឃើញថាដំណើរការនេះជាពិសេសគឺយើងមិនទាន់បានឃើញសង្កេតឃើញមានបណ្ដឹងពាក់ព័ន្ធនឹងកំណត់ហេតុទម្រង់ 11 សូន 2 នៅឡើយទេបាទដល់ពេលនេះប៉ុន្តែក្នុងនោះក៏យើងនៅមានបន្ទុកសានការសង្កេតឃើញមានបញ្ហាខ្លះៗដែលនៅកើតមានបាទប៉ុន្តែថាតើយើងអាចវាតម្លៃទៅដល់កម្រិត
ในภาพสรัยนึงยุติโทในการบ่อยฉนอนนั้นบ้านให้นៅบ้านบ่ดอลปีนี้คือ คือประพฤติบ้านละอบซาละอเต้บาดบ่ยิงเบื้อทั้นดำเนินการนะบาดมันมีไอ้ได้มีปัญหาถมดมเต้บาดให้ยิงเคยทาจำนวนเนี่ยได้ตบชนอนก็มีตัวเลขพวกได้นี่ยิงเคยได้ซาได้ยังได้ซาแต่ไปจี้ชั่วไปยิงละอเมียนรุ่นทอนมีได้ยังเต้บาดให้มียาวิ่งเตี้ยก็โคจบบอทำไมก็อายทาเยาวรสกีจื้อเจ๊จังมุนในจังได้บาดให้นั่ง ជាមួយគ្នានោះទៀតដោយសារមានវត្តមាននៃសង្កេតការជាតិអន្តរជាតិនោះក៏ច្រើនជាងមុនដែរបើក្នុងគុំសង្កាត់នឹងចឹងប៉ុន្តែលោកចាំមកឯងខ្ញុំសង្កាត់បន្តិចតាក់ទងទៅនឹងដំណើរការនៃការបោះឆ្នោតពីម្សិលមិញតើលោកបានរកឃើញនៅភាពមិនប្រក្រតីអ្វីខ្លះបាទមុនពេលរាប់នឹងដែលអ្វីដែលយើងឃើញថាភាពមិនប្រក្រតីខ្លះនឹងដូចជាកន្លែងខ្លះបាត់ទ្វារបាត់បង្អួយចឹងទៅបាទមិនអោយអ្នកសង្កេតការកន្លែងខ្លះនឹងអត់អោយអ្នកសង្កេ
ក្រណីខ្លះៗដែលបានរៀបការមកដល់បន្ទប់ស្ថានការណាបាទអញ្ចឹងប៉ុន្តែក្រណីដែលល្អប្រសើរបើប្រៀបធៀបទៅនឹងការបោះឆ្នោតជាតិការប្រឆាំងពីពាន់ 13 វិញតើមានអ្វីខ្លះទៅយើងឃើញថាមានភាពល្អប្រសើរទី1គឺប្រជាពលរដ្ឋទៅបោះឆ្នោតអត់មានប័ណ្ណឈ្មោះអត់មានអីអំសើមានប័ណ្ណឈ្មោះអីច្រើនណាបាទមានបញ្ហាខ្លះៗរឿងឯកសារប៉ុន្តែវាមានបញ្ហាច្រើនដោយកាលពីពី2013 2017នេះការបោះឆ្នោតហ្នឹងគឺអត់សូវមានបញ្ហា រឿងបាត់ឈ្មោះបាត់អីទេបាទបើសារការណាក៏យកបាត់បញ្ហាគឺបញ្ហាលិខិតបញ្ជាក់អត្តសញ្ញាណអ្នកដែលអត់មានអត្តសញ្ញាណបានហ្នឹងគឺគាត់ត្រូវធ្វើឯកសារបញ្ជាក់អត្តសញ្ញាណបំរើឲ្យការបោះឆ្នោតប៉ុន្តែនៅក្នុងនោះសង្គមស៊ីវិលយើងបានទៀមទាដែរថាអោយយកឯកសារបញ្ជាក់អត្តសញ្ញាណបំរើឲ្យការចុះឈ្មោះហ្នឹងគាត់ថាខាងគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតយកមកដល់គាត់បោះត្រា ខាងគណៈកម្មការឃុំសង្កាត់នឹងទៅបានហើយបាច់ចាំឲ្យគេធ្វើមួយទៀតទេប៉ុន្តែកូនច្បងអត់ព្រមតបងគាត់ទុកលលហោទៅដល់ចិត្តដល់ថ្ងៃហើយបាទអញ្ចឹងគាត់ថាសុត្រឹមថ្ងៃទី2ប៉ុន្តែដល់ពេលហើយមួយទៀតថ្ងៃបោះឆ្នោតគឺប្រជាពលរដ្ឋហ្នឹងគេគ្នាអត់មានគេអត់បានបញ្ជាក់បាទគេអត់បានយកទៅឲ្យគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតហ្នឹងវៃត្រាអញ្ចឹងចន្លោះពីម៉ោង 7 ដល់ម៉ោង 9 គេយើងឃើញថាប្រជាពលរដ្ឋដែលគាត់អត់មានគាត់មានតែឃើញបានមានតែឯកសារបញ្ជាក់អត្តសញ្ញាណបំរើឲ្យការចុះឈ្មោះហ្នឹងគាត់មកបោះឆ្នោតហើយបោះអត់បានគាត់ត្រឡប់ទៅវិញបានប៉ុន្មានប្រមាណ 9 បានមានបាទមានសេក្រារីការខ្លះយើងមិនទាន់រកឃើញថាមានប្រមាណទេកន្លែងខ្លះ ដោយអ្នកសង្កេតការណ៍យើងប្រាប់ថា4-10នាក់កន្លែងខ្លះមាន1%អញ្ចឹងទៅបាទបាទតែចំណាក់ក្រោយនៅតាមរយៈសន្និសីទកសិកម្មពិគ្រោះមួយនេះតើអ្វីដែលខែមន្ទុបស្ថានភាពបានរកឃើញហើយនឹងវិដំឡៃទៅលើការបោះឆ្នោតការពិធីអតីតសម័យពេលដែលសន្និសីទកសិកម្មនឹងយើងទទួលបានប្រហែលជា 26%ក្នុងគណៈបកជនទទួលបាន40%ក្នុងគណៈបកសង្គ្រោះជាតិបាន48%ទេព្រឹកថ្ងៃហ្នឹងបាទមុននេះបន្តិចគឺយើងទទួលបានប្រមាណជា 20%ហើយក្នុងនោះលោកបានបែងចែកថា40%%គ្រប់គ្រងទៅលើគណៈបកប្រជាជនកម្ពុជាហើយនិង55%គ្រប់គ្រងលើ 45% 45%គ្រប់គ្រងគណៈបកប្រជាជនបាទហើយក្នុងនោះដែរយើងឃើញថាយើងមានការជឿជាក់ថាកម្រិតលំអៀងរបស់វានេះគឺតាមអ្នកវិទ្យាសាស្ត្រគាត់បានបញ្ជាក់ប្រាប់ថាមិនលើស២5%ទេបាទ
បាទប៉ុន្តែលោកប៉ុន្តែលោកប្រជាជាតិវាលហូតដល់ 90% ដល់ ចិត្តសភិរយនៃផ្ទៃប្រទេសនោះឯងចំណែកគណៈបកសង្គ្រោះជាតិបានបួនរយប៉ែតសិបពីរឬក៏ជាងសាមសិបភាគរយនៅក្នុងរង្វង់សាមសិបភាគរយនឹងឯងដូច្នេះហេតុអ្វីបានជាខាងមន្ទីរស្ថានការទទួលបានលទ្ធផលយឺតម្ល៉េះដោយសារតែហេតុអ្វីទៅបាទបញ្ហាដែលយើងមានការយឺតយ៉ាវនេះគឺដោយសារទីមួយបាទទីមួយគឺយើងអត់មានអ្នកសង្កេតការនៅគ្រប់កន្លែងទេបាទប៉ុន្តែយើងដាក់នៅគ្រប់មណ្ឌលបោះឆ្នោតបាទ ហើយនៅទីមួយរឿងទី2ដោយសារតែប្រព័ន្ធអ៊ីនធឺណិតនឹងយឺតមែនទែនបាទបាទហើយម្យ៉ាងវិញទៀតដោយសារកន្លែងខ្លះវាមានស្ថានភាពលំបាកហើយអ៊ីនធឺណិតនៅខាងគាត់នឹងអត់ដើរដែរបាទប៉ុន្តែលោកចុងកណ្ដាលហេតុអ្វីបានជាយើងមិនយកលទ្ធផលដែលចេញដោយគណៈបកទាំងពីរនឹងជាលទ្ធផលរបស់យើងតែម្ដងទៅហើយយើងនៅរងចាំការបញ្ជូនលទ្ធផលពីតាមអាណាខេត្តដែលអាចនឹងចំណាយពេលយូរទៅវិញនោះបាទបាទព្រោះអ្វីដែលយើងធ្វើគឺដើម្
hai chiếc bàn ngay thiệt bạn. Cho mình tuần đăng thà ta vì tao xịp bên bàn ngay tầm mục tiêu đây bàn là khang bật tốc thàn ca nó có kỵ bàn chùm rùi nó thà thường mạch ở bàn lớn nè bạn. Bàn tay tốt bây giờ nà cái đó dương khánh thà dương đừng bật to thư vơi kỳ ca nâng tăng tam đàn lạc tập hôn rưu phim bọn đây để ai cận miên ếp xe xe nó đồng bây giờ tập tiêm tuốt chùm mùi nâng cô châu bòi nâng là hốt đồ đo ngay để cô châu bò còn tranh xài lạc tập hôn lại bạn lạc tập hôn bạn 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 chẳng dương đó ta phong phai bà tái bữa tam nâng đi cá mưa tới bà hai chi lạc tập hôn mình khó khí bì ở vấy đài cả nạp bạc bà chư trong Campuchia bàn ác án hơi nâng ở vấy đài cả nạp bạc xung cử chít bàn ác án hơi thế bì bố thà nâng nghịch mà ní lúc cầm xa bà thiên cả nạp bạc xung cử chít nâng bàn bà ca hơi thà cả nạp bạc xung cử chít bàn tờ tù bàn nâng xung nôn ปีดองบาปรีเทียบในการบัญชนาคมสังกัดการล้างดอกปีดองบาปรีเทียบในการบัญชนาคมสังกัดการปีชั่งปีปอนดอกปีโนบาทบาทจิ้มพวกปัญหานี่จิ้มพวกสมเลยนะบาทสมเลยยังเคยทาเวียนเอานึ่งบาทตั้งปีละเงียดมันไม่บาทตั้งปีมองผมเปิลละเงียดมันหม้อคือสมเลยนักเวียนเอาปนังหลอดนักเทบาทบาทจังไม่ได้ทำในการนั่นคือปัญหาบาทเวียนในการนั่นคือมันเซอร์เมียนการแปรปรวนคลังเตะจังบาทยังกลมรัดลมเอียงนั่นมันทมมันเลิกปีปรามเพียรอยเทบาทจังบาเวียลมเอียงเวียไอ้ข้อเตาเพียรอยคเนียติ่งตัวต่อตัวเทียบบาทลูกจ้องกับเอ็นเนอร์ไทยนี่คณะปัจจุบันปีนั้นบานประกาศหัมปีเจย์จำเนียฮาริเรียงครูนคณะปัจจุบันบานประกาศหัมปีการล้างเนื้อสำเร็จบอชนอตเนี่ยบอชนอตทำไมต้องจีนสามสิบหมื่นสำเร็จไอจันไนคณะปัจจุบันรูจิตบาร์บานการจำนวนอาสนะโดยใช้ท่าตาคณะปัจจุบันนั้นในชนิดพัฒนาการบ้านบานสำคัญพอดคือการบอชนอตนี่คือเจ้าบอชนอตกรมบุษราคมสังกัดบ้านโดยใช่ไหม อ้อยตอนนี้น้าอาจมีนหลัดตะเพียบตัดดามบานกุดไปเจอโยมีคมเจ้าสังกัดบ้านคือในนั้นเจเนชนีให้นครคุมสังกัดมวยมวยนะบ้านนึกเรื่องสำคัญถ้ามียาวินเทียดโดยยังเคยถ่ายโดยจะคณะปะรูปขมายรูปรุ่งเจียดบ้านกดบ้านมาคมเราในแคดเอ่อแคดเตียนเจียดบ้านจังวันนี้ถ้าอันนั้นคือบัตรสัญญ์ กีฬาโอลิมปิกเนี่ยได้ติดตามบ้านมาคุมหรือกับปีคุมโดยบ้านวิได้เนี่ยมวยปีใบอย่างนี้นะครับจังนั่นคือเรื่องสำคัญให้มียาวิ่งเตี้ยยังเคยทาจิมโปกาบอชนาทคมนี่คือกิจกรรมนักน้องรวมคุมปันแต่กาเดยังโยสำเลงมอวอสตองมออมาทาเมียนเจียบรอดสำเลงชนาทเจียบรอดเจียรวมตูเตียงปฏิปมานเด็กกรมตรวจกระนาปะมวยมวยนับประมาณบ้าน อันนั้นคือดำไปเจียมูลฐานสำหรับก็เทวกาวอสตองสำหรับกากรมตรวจสำหรับกาบอชนาทเจียปีปอนด์บ้าน
ปีปอนด์ดับผมไปไอแทนตัวเทียได้บาทอันนั้นเรื่องสำคัญจังเต้บาทโลกจ้องคำเองเอาไว้ตัวเชียอนุสาหรือว่าบรรทุกสถานการณ์สำหรับการบอชนาทบรรทุกปีการบอชนาทในขนมปังการปีเจ็บบาทมันจับเตยการปิดแง่ตัดให้นางเชียนมาดอทไงนี่ได้เชียมีการกบุ้งแต่มีการปากกาลัตพอลกลายเป็นการจีบันต่อมันต่อหมดนี่บาทว่าสำหรับเกี่ยวกับบอลนั่นคือทีมวยคือยังเปียปอนด์นั่งสมัครเพียบบอลเหมือนไตรนั่งบาททากูตาออยกด เรียนกดปริญญากรนั่นบ้านยูจากนิติเรียกเปลวเวจียงไปจากบ้านนิติทำไปไอ้กดยลดังอัมพีนิติวิธีบ้านจากบ้านโลกกับหมอไอ้คนเมียนกาจะล็อกปะห้องนะบ้านจังคร้อยคือเยอะนะผมมองประมาณอุตสาหนึ่งหายคือเยอะนะดักจูนเตอร์เนี่ยเปียปนโดยเชียร์คณะกรรมการเชียร์เรียกจังการวัชนาทำไปจูบกดให้ไปยลปรับกดอัมพีไว้ได้เชียร์อุตสาหจำใบจะบอกยังได้บ้านเดินทางจากออฟฟิศชมสมอคุณลูกยองกับเองได้บ้านประดับบัตรสุพีดาวชุบรังอันตรายจิต เอฟอีชมสมจะลุกในสภาลังเวนทางลุกจองกับเองคือจีเดียวมาจะมาดูประชีพรถดำใบสันติพิบหนึ่งการอภิวัตให้นางจีเนี่ยนองเปี้ยบรรทุกสถานการณ์สำหรับโครงการบัญชีนาฬิกาบัญชีชมสมออกคุณสมจิมเรียนลุกบ้านกับเองคนจีเรียนเรียบบ้านการวิธีนิสสหการโอปธรรมดอยแกมโปรบิโอติกจีพลัตพอลทอมชีตมารอยพิร้อยเมียนประสิทธิพิบขั้วดาวสกปรกเพียบโดยจีช่วยสำรวจการรมเรียหาบำบัดสเตรส ធ្វើឲ្យវិសាបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់ឆ្អឹងកែមប្រូបីយោតិចជាផលិតផលពេពអឹមនិងខនហ្វីរ៉ែលដែលចែកចាយដល់ក្រុមហ៊ុន DKSH ថាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវេនយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភិជាតិនិងអន្តរជាតិសកលវិទ្យាល័យឯកទ
ពីរយកែសិបប្រាំបួនប្រាំបួរយហកសិបបីឬសូនដល់ពីរយដប២៣៣ប្រទេសកាតាត្រូវបានប្រទេសអារ៉ាប់បួមសេងទៀតមានអារ៉ាប៊ីសាអូឌីតបារ៉ែនអេមីរ៉ាត់អារ៉ាប់រួមនិងអេស៊ីបរួមគ្នាចោទប្រកាន់នឹងបានផ្ដាច់ទំនាក់ទំនងការទូតតាមមានអ្វីកើតឡើងនៅទីនោះពិសីបាទសុភ័ក្រជាការពិតមែនខ្យល់ព្យុះពាក្យសម្ដីកំពុងបោកបក់មកលើប្រទេសអារ៉ាប់តំបន់ដើមបូព៌ាឈូងសមុទ្រប៉ែកប្រទេសកាតាកូនប្រទេសមហាសិទ្ធិអារ៉ាប់កំពុងត្រូវគេឡោមព័ទ្ធដោយពាក្យសម្ដីចោទប្រកាន
ដែលបានអំពាវនាវឲ្យប្រទេសអារ៉ាប់ដើមបូព៌ាទាំងអស់នឹងត្រូវរួមគ្នាបោះសម្អាតចលនាភិរិយកម្មនិងមិនត្រូវអត់អោនឲ្យរងជាដាច់ខាតតែហេតុអ្វីបានជាពេលនេះប្រទេសអារ៉ាប់ទាំងបួននេះបែរជានាំគ្នាចោទកាតាថាជាអ្នកគ្រប់គ្រងចលនាភិរិយកម្មយ៉ាងដូចនេះពិសេស
បានសុភៈកាលើកឡើងនេះមិនខុសទេព្រោះថាសង្គ្រាមពីសម្ដីបានចាប់ផ្ដើមមានតាំងតាពីពេលនោះពលគឺក្រោយពេលដែលលោកដូណាល់ត្រាំទៅអារ៉ាប៊ីសាអូឌីតក្នុងសម្ដីរបស់លោកដូណាល់ត្រាំគឺគាត់បានចងល់មុខអ៊ីរ៉ង់ហើយបានពន្យុឲ្យប្រទេសអារ៉ាប់ផ្សេងទៀតឲ្យនាំគ្នាតតាំងជាមួយអ៊ីរ៉ង់ដែលលោកដូណាល់ត្រាំចោទថាគឺជាអ្នកចិញ្ចឹមបណ្ដាញភេរវកម្មសង្គ្រាមការទូតរវាងប្រទេសអារ៉ាប់ទាំងបួននេះជាមួ
กาตาอาหรับบิดซาอุดิตเอมิเรตอาหรับรวมเอซิปต์นั่งบาห์เรนนอมเคลียร์ยกตึกเบาะสลายทางกาตากับปุ่งแต่การจึงอิหร่านหายความตัวจุลนาเพรียกรรมนี้ก็ปัญญาทัพิบากาตาบานจำอ้อทางอาหรับบิดซาอุดิตกูนาแต่กึศกูปีกากัดบรรทอยเพียบไกลกรอบบอกไปเชื่อจนคล้วนเชี่ยเชียงจำนายประมหาซาตึกติงเครื่องสับปีวุฒิปีอเมริกตุกฉบังชิมวยนั่งอิหร่านกูสัมเดย์นี้หายดาอาหรับบิดซาอุดิตนั่งเอมิเรตอาหรับรวมเอซิปต์นั่งบาห์เรนนอมเคลียร์ยกตึกเบาะสลายทางกาต
ទីផ្សារប្រេងនៅតំបន់ដាមូពីអាចនឹងធ្លាក់ចុះទុកឱកាសឲ្យការផលិតប្រេងឆៅរបស់អាមេរិកវាលោកទីផ្សារវិញម្ដងសុភ័ក្រអរគុណពិសីសម្រាប់បទអន្តរកម្មនៅរាត្រីនេះ ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ទូទាំងប្រទេសកម្ពុជាបានបញ្ចប់ហើយការពិធីអាទិត្យម្សិលមិញបើទោះបីជាការបោះឆ្នោតបានរំលងផុតទៅមួយថ្ងៃហើយក្តីក៏ប៉ុន្តែមិនទាន់រំលងផុតពីចិត្តពលរដ្ឋនៅឡើយទេនៅថ្ងៃនេះតាមទីមកាហ្វេឬកន្លែងញ៉ាំអីផ្សេងៗគេឃើញមានប្រជាពលរដ្ឋនាំគ្នាជជែកពីរឿងបោះឆ្នោតនេះយ៉ាងច្រើនផុសផុលយើងស្ដាប់បទយកការរបស់វ៉ាន់សុគន្ធាដូចតទៅ
ប្រជាពលរដ្ឋមួយក្រុមនេះដែលមានគ្នាចំនួន5នាក់កំពុងតែជជែកគ្នាដែលមើលទៅដូចជាជក់ចិត្តណាស់អំពីរឿងបោះឆ្នោតប្រធានបទដែលពួកគេកំពុងតែអង្គុយជជែកវែកញែកគ្នានេះគឺអំពីការហាមឃាត់មិនឲ្យប្រជាពលរដ្ឋចូលមើលការរាប់ស្លឹកឆ្នោតនៅតាមការិយាល័យបោះឆ្នោតនៅក្នុងទីក្រុងភ្នំពេញ ហើយមានតែមិនទៅណាស់អង្គមើលមិនឃើញមើលតាមមួយមិនមើលតាមមួយ ពីយើងមកយើងដឹងណាគាត់យើងមានទៅបានតាអានមកគ្នាគ្នាទៅរំផងគេខ្ញុំស្គាល់វិញគេថាចេះដល់ពួកគេតែនេះកំពុងតែអង្គុយជជែកគ្នានៅកន្លែងលក់ទឹកអំពៅតូចមួយដែលមានតែម៉ាស៊ីនគៀបអំពៅនឹងកៅអីអង្គុយតែ៣ ៤ប៉ុណ្ណោះនៅម្ដុំចិត្តវត្តស្ទឹងមានជ័យដោយសារតែកន្លែងតូចពេកមិនមានកៅអីគ្រប់គ្រាន់ធ្វើឲ្យបរិមាណអ្នកក្នុងចំណោមនេះអង្គុយលឿនម៉ូតូ បរិវេកណ្ដាលទាំងពីរអ្នកនេះបើមើលលើសម្ដីសម្ដៅរបស់ពួកគេទៅគឺថាគឺជាអ្នកគ្រប់គ្រងគណបកសង្គ្រោះជាតិដែលជាគណបកប្រឆាំងធំជាងគេបំផុតនៅក្នុងប្រទេសកម្ពុជាហើយមួយវិញទៀតម្ដងម្កាលពួកគេប្រើប្រាស់ពាក្យថាយើងពាក្យថាយើងនេះដែលមានន័យសម្ដៅទៅកាន់គណបកសង្គ្រោះជាតិ ແລະនាំមានមនុស្សជាច្រើនដែរដូចជាគេក្រុងខ្លាំងជាងនៅកណ្ដាលក្រុងហ្នឹងមេក្រុងខ្លាំងហើយគេក្រុងមិនបានដល់ដូចក្នុងពេលថ្មីយើងយកអស់
ปีไปมาแล้วผมบัวผมมวยไปมาผมมวยเนาะอาจารย์มาในทางเสร็จทุกเทียนกับที่ตั้งแต่ชั่วแต่เราตีตั้งแต่บ้านห้องไปบ้านห้องลุกอะไรอะไรจะอะไรเออจะอะไรจะมีทางนี่จงเรียนใจ ยืมมาม้านยืมไปบุญอะไรบุญนะยืมบุญเกปราอะไรยืมบุกเบิกเกปีเนี่ยจมูกมันพร้อมได้นะบ้านในใจปีจุ่มเนื้อตกจัดเหลือกับบัชนอตในอ่านนัดในเว้งบรมมาเนี่ยขนมจุ่มน้องปีเนี่ยนี่ได้กอดบ้านแต่บัชนอตเนื้อเนี่ยเลืองบ้านเลือกหลังทากอดตกจัดแต่ในขนมมันดุลได้กอดบัชนอตแต่ปนอง ยมในกลายยมยังตกจัดบานได้กลายเซ็งเซ็งโดยนั้นเคยกับคนเรื่องกลายเซ็งยังตกจัดมันบานมันยังมือตันยิ่งเข้าปีในกลายยังบอกกลายนู้ยมีนได้พวกมองกำลาไอ้มองกำลาไม่พูไม่ไอ้ปั้นใจที่มันกล้าที่มันกว้างปั้นใจในพรมไปนี่บอชนาไรบัดหน่อยเนี่ยตั้งลือดิแต่น้องรอบจะพอมาในตามมันดูแล้วนะตามดูลายยมน้องรอบ อ่าเฮ้ยนายจะจ่ายคนอะไรไปไปกินจุนนะไปกินจุนนั่งงอเชื่อเงี้ยต้องเล็กนุ่มเลยยศเมื่อต้นเมฆคบกัดจ่ายมันสั่งมาเนี่ยน่าอะไรฟรีเนี่ยแต่สาวสาวบ้านจุดตุ้มฟรีอะไรแล้วก็ได้ตรงประสาต้องเดินไปบ้านจุดตุ้มฟรีมวยเพราะภาษาเกี่ยงเนี้ยเมฆคบนั่งจุดตุ้มฟรีมวยเพราะเป็นเกี่ยงจ่ายนั่นเมฆบ้านจุดตุ้มฟรีมวยอ่ะจุดตุ้มฟรีเฮ้ยอนุบาลต้องตรงประสา ยังยืมไปเกี่ยปีแต่อันนั้นน้าป้าไปตัวเชียร์อัดเลี้ยงเพื่อนอาจารย์คณะป้าเกี่ยจุ่งเกี่ยอ่างตาเกี่ยจันทร์ตัดตัวตาเกี่ยมาสุดเลยอ่อมมันบัดอ่อมมันนั่นไงเกี่ยมาจากสายกับบ้านบ้านยายไปเบิกกี่ปีมดเกี่ยไปเยอะหรือเปล่านะเอาดอซานั่งยืมไปเกี่ยตรงไปเกี่ยชนะยืมชนะก่อนชนะตายตุ้งได้เหมือนชนะตายตุ้งเลย และพอกลายเผื่อการบังหายทางคณะป้าประชิดจุนการเชื่อบานชนะอาสนะเมฆคุ้มเจ้าสังกัดจนล้อปีมวยป้อนมวยร้อยหกศพเต๋อมวยป้อนมวยร้อยหกศพใบคมสังกัดขณะได้คณะป้าสังกูเจ็ดชนะบานอาสนะจอมนุ่นบุญร้อยแปดสิบปีเต๋อบุญร้อยแปดสิบพรำคมสังกัดเหนือตู้แตงโปรตีกัมเชียและแต่พอนี้เตอร์บานดำน้ำคณะป้านโยบายเตียงปีอ่างท้าคือเจยจมเนี้ยเรียงเรียกลุ่นรีไอและแต่พอเผื่อการวิ่งคณะกรรมการติดเจ็ดรีบจอมกาบอชนอตเหมือนต้อนบังหายในลอยตีก็ปัญได้เอาไว้ได้
ដោយពួកគេបានលើកឡើងថាមិនយល់ពីអ្វីដែលគេផ្សាយនៅឡើយព្រោះថាម្ដងផ្សាយលទ្ធផលរបស់ឆ្នោតនៅឃុំសង្កាត់ក្នុងខេត្តនេះរីឯម្ដងទៀតផ្សាយអំពីលទ្ធផលរបស់ឆ្នោតនៅឃុំសង្កាត់នៅក្នុងខេត្តឯណានោះទៅវិញអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិទ្យុយើងបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះប្រតិភពរបស់អស់លោកអ្នកដែលតែងយកចិត្តទុកដាក់តាមដានស